ញ៉ែប្រើគ្រូពេទ្យម្នាក់ប្រាប់អាចកំបាំងពិសេសដែលគ្រប់គ្នាពុំដែលបានដឹងអំពីការព្យួរសេរ៉ូមចង់ដឹងទេបងប្អូនជាទីគោរពរាប់អានការប្រើប្រាស់សេរ៉ូមពិតជាមានសារៈសំខាន់ណាស់សម្រាប់អ្នកជំងឺទាំងអ្នកជំងឺដែលខ្វះកម្លាំងក៏ដូចជាជំងឺអ្នកជំងឺខ្វះឈាមនិងអ្នកជំងឺផ្សេងៗទៀតដែលមានសភាពខ្សោយ ហើយការប្រើប្រាស់សេរ៉ូមនេះបងប្អូនប្រជាពលរដ្ឋមួយចំនួនលោកប្រហែលជាមិនទាន់ដឹងនៅឡើយទេបើយោងទៅតាមលោកវិជ្ជបណ្ឌិតជំនាញម្នាក់លោកបានបញ្ជាក់ចំពោះការព្យួរសេរ៉ូមនេះគឺជារឿងមួយដែលបងប្អូនត្រូវយល់ដឹងនិងត្រូវតែជ្រាបពីព្រោះថារឿងនេះមានសារៈសំខាន់ខ្លាំងណាស់ដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតស្របពេលដែលមនុស្សយើងគ្រប់គ្នាពេលឈឺតែងតែរត់ទៅរកពេទ្យដើម្បីព្យាបាលឲ្យមានការប្រើប្រាស់ថ្នាំលេបថ្នាំចាក់ថ្នាំនិងព្យួរសេរ៉ូមជាដើមព្រោះចង់ឲ្យជំងឺឆាប់ធូរស្បើយនិងជាសះស្បើយព្រមទាំងមានសុខភាពល្អរឹងមាំឡើងវិញនោះគឺត្រូវតែរត់ទៅរកពេទ្យជាចាំបាច់ម្យ៉ាងវិញទៀតរាល់ការព្យួរសេរ៉ូម បងប្អូនទាំងអស់គ្នាក៏តែងតែគិតអំពីអត្ថប្រយោជន៍និងប្រយោជន៍ដ៏ខ្លាំងចំពោះសុខភាពដែលពេលនេះគឺមានលោកគ្រូពេទ្យម្នាក់បានប្រាប់ចំពោះការព្យួរសេរ៉ូមវាពុំមែនជាជម្រើសល្អសម្រាប់សុខភាពឡើយគណៈនៃ Facebook ដែលមានឈ្មោះថាតាំងគឹមស្រេងដែលគាត់បានប្រាប់តាមគណៈនៃ Facebook របស់គាត់ថាការពិត មួយដែលទឹកសេរ៉ូមខ្ញុំជាគ្រូពេទ្យខ្ញុំសូមប្រាប់ថាទឹកសេរ៉ូមដែលបងប្អូនកូនក្មួយខំព្យួររនែងរណោងរួចជីម៉ូតូពេញថ្នល់នោះມັນអាចជំនួសបាយនិងសាច់បានទេវាគ្រាន់តែជាទឹកធម្មតាប្រភេទ HPO ដែលគេសម្អាតឲ្យអស់ពីគ្រប់ ហើយលាជាមួយនឹងស្ករឬអំបិលនៅក្នុងកម្រិតដែលអាចនៅជាមួយនឹងឈាមបានតែប៉ុណ្ណោះបើអាចផឹកបានផឹកទៅមិនបាច់ព្យួរនាំគ្រោះថ្នាក់អីទេនេះបើយោងទៅតាមការបញ្ជាក់របស់លោកគ្រូពេទ្យដែលជាសាស្ត្រាចារ្យតាំងទឹកស្រេងដែលលោកបានបញ្ជាក់ដូចអ្វីដែលខ្ញុំបានជម្រាបជូនអញ្ចឹងដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹង ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា